ជម្រាបសួរបងប្អូនប្រិយមិត្តដែលចូលតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម ការរៀបបញ្ចូលទៅនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយ លោកបាត់គីងគីងបាត់គីងគីងគឺជាស្នាដៃរបស់កូនបងរបស់លោកព្រៀបសវ័តគឺសវ័តចាមនីនេះនិពន្ធឡើងដោយឪពុកជ្រាកចានិពន្ធឡើងឲ្យឪពុកជ្រាកដោយបានចេញកាលពីសប្តាហ៍មុនបាត់នេះបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែបាត់នេះជាលើកទី1ហើយដែលលោកព្រៀបសវ័តមានឈ្មោះប្រមាណជាពីរទសវត្សរ៍ហើយ ទៅបានចេញបတ်ចម្រៀងប្រភេទហ៊ីបហបនាដើមឆ្នាំ2006នេះភ្លាមភ្លាមនេះបានធ្វើឲ្យក្រុមតារាចម្រៀងរ៉េបបានសម្ដែងការភ្ញាក់ផ្អើលនិងមិនគួរឲ្យជឿសូម្បីតែលោកមួនច័ន្ទនិវិតដែលជាតារារ៉េបពេញនិយមមួយរូបនោះក៏បានបញ្ចេញសារក្នុងន័យថាលោកនឹងតរោស៊ីបញ្ចូលបတ်ភ្លេងទូរស័ព្ទវិញប្រសិនបើតារារ៉េបរៀបរៀងច្បង មានចាបានអុកឡុកមកដល់សិល្បៈចម្រៀងរ៉េបទៅហើយជាមួយគ្នានេះប្រិយមិត្តរបស់តារាចម្រៀងផ្ទាល់ក៏ភ្ញាក់ផ្អើលមិនធម្មតាដែរមិនគិតថាកំពូលតារាចម្រៀងលោកព្រៀបសុវត្ថិពួកចាងអាចឈានមកអុកឡុកប្រភេទបទប្រភេទរ៉េបយ៉ាងនេះសោះចាងណាក៏ដោយគេមើលឃើញថាតារាចម្រៀងជើងចាស់នៅតែធ្វើការល្អនិងបានទទួលការសរសើរជាច្រើនដែលថាលោកពិតជាតារាចម្រៀង ដែលមានទេពកោសល្យខ្ពស់អាចច្រៀងបានគ្រប់ប្រភេទបទចម្រៀងហើយក្នុងនោះប្រភេទបទខ្លះលើកឡើងថាលោករ៉េបបានញាប់ជាងតារារ៉េបអាជីពទៅទៀតស្ថានភាពនេះហើយបានល្បីសុសសាយទៅដល់ក្រុមធ្វើឲ្យរិងចារិងធូនបរទេសរហូតពួកគេនៅមិនសោះចេញមករិងធូនលើបទចម្រៀងរបស់លោកព្រៀបសវ័នជាលើកដំបូង ក្រុមនោះគេឃើញមានជនជាតិអាមេរិកបីនាក់យកមកធ្វើរិងធូនដែរប៉ុន្តែមិនដឹងជាពួកគេនិយាយអ្វីខ្លះនោះទេចាងណាអ្នកធ្វើរិងធូនជាជនជាតិខ្មែរមួយរូបបានលើកឡើងថាបទរបស់កំពូលតារាចម្រៀងព្រៀបសុវត្ថិនេះពិតជាផ្ទុះខ្លាំងណាស់ហើយថាអ្វីដែលលោកព្រៀបសុវត្ថិបានធ្វើគឺថាមានភាពខុសប្លែកខ្លាំងមែនទែនគឺមិនធ្លាប់ លោកបានរ៉េបបត់ចម្រៀងពីមុនមកទេចាដូច្នេះអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់លោកព្រឹកសវ័កគឺមានតែប៉ុណ្ណឹងឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា